sang kumpul di Pintilago. Come, good luck! Ladies and gentlemen, it's time to lose it. Our good friend, my man, who are coming today and not for the TV. For the first Cookman, final representing Panda Cookman Boxing Club. So now, ladies and gentlemen, please welcome Tim Cookman! Chief of Dog. ខ្ញុំបាទក៏សូមគោរពជ័យពរពេញកីឡាករមកពីក្លឹបពុទ្ធស្រីវងកីឡាខាត់គូសែនជ័យលោកស្រីនិកញ្ញាជានិមិត្តរីសូមស្វាគមន៍ពតពេញកីឡាករខាន់សែន Let me stand to man welcome in to the fight representing ពុទ្ធស្រីវងកីឡា boxing club Let me stand to man please put your hand on ខាន់សែនជាបន្តនៅវិទ្យុពលមេកឡាកោអំពីក្រុមនរិទ្ធិសាគុណគំៃនៃសមាគមកីឡាប្រណាំងក្រសួងមហាផ្ទៃលោកសេនីកញ្ញាជាទីមេត្រីសូមស្វាគមន៍ពលមេកឡាកោណាត់សែន And welcome our next fund man for the representing the Rikachi Kokumai Boxing Club Ladies and gentlemen please welcome Nam San បន្តមកទៀតក្រុមប្រជាពលរដ្ឋមានកីឡាករមកពីក្លឹបបាសីស្លាប់ដែរនៃសមាគមកីឡាប្រដាល់ក្រសួងមហាផ្ទៃលោកសេនីកញ្ញាជាទីមេត្រីសូមស្វាគមន៍ពលរដ្ឋមានកីឡាករស៊ុនសុខភាពសុខរមជ័យលោកញ្ញាកណាលបែកអ្នកគរកាបន្ទូតស្ថាបគូពិសេសនៅតាមលេខទី1លោកខាសរុនទី2លោកខឹមសុជាហើយលោករឿងសរុនបាទលោកខាសរុនបាទខាសរុនបាទសាបៀតគ្នាអត់ទេតាមខ្ញុំមិញខ្ញុំនិយាយឲ្យចៃលោកគ្រូរឿងសរុនតែនៅពេលនឹកឃើញកីឡាករថាសរុនក៏អត់ដែរនេះក៏គាត់គាត់ចាស់បើមិញគឺអត់ដឹងថាខុសទៀតក៏គាត់គូថាឯងគួរខុសប្រហែលបើចាស់វិញគឺមកទៀតបាទអរគុណបាទសូមអរគុណតោះអញ្ចឹងឥឡូវនេះវត្តមានកីឡាករបានឡើងមកកាន់សុវិតទាំង4នោះហើយបាទនៅឡើយតែខាងសាត្រូវបាជិនគួរបាយអូយបាទតែខឹងអូចាចាំគាត់គៀមមកហៀនឈោកបាយនេះបាទឥឡូវនេះបាទចាំប្រាប់ពីបងបាទដល់ស្អែកចាំមុនបានទេគាត់អូខេចាសុំផ្លាស់ដូរនេះឥឡូវនេះបាទបាទហាក់សុខសុខគៀមខាងនេះក៏បានចាញ៉ាំនេះគឺផ្លែទឹកខ្ញុំធំចាសុំទៅខាងពីររូបទៀតចាគាត់ហ៊ានបានពីមុខខ្លាច់បានកាឡាចូលចាចាំខាងមើលក្រុមបៃបងណាបាទថានឹងហើយថ្ងៃនេះគឺសតាចាកឡូមិនធម្មតាទេពីពួរស្មារតីអាប្រិយពីធំដែរបាទបាយបាយបើពួតបាទកលោបានកលោបាន56យោ56
ហើយម៉ាច់អាមេរិកគាត់ញ៉ាំតែ2 4 គីឡូទៅត្រូវមកអាមេរិកបានចាក់គោមកនៅមានដំណាអាមេរិកលោកវ៉ៃ60តោះអូខេបងឯងជួយក្រុមវិញបងជួយដល់ទស្សនិកជនអាយ៉ាចាក់គុនបានមុនមកមកឲ្យសាច់ត្រូវតោះលេខបានបញ្ជាក់ជូនលេខ1មកសាច់លេខ2ខាងទុតឡាលេខ3សុខសុខលេខ4ថាសរុបចាចឹងអ្នកសមាជិកនេះដល់សាច់ចាប់គុនគូទី1ឬក៏គូទី2ទូទី1ចាចាំសុំផ្លាក់ដោចាមកក្បែរចាំគ្រូលើកសរុបបន្តិចមកចាឥឡូវសុំកីឡាករខាងទុតឡាកត់ហើយមើលគុនទុតឡាចាលើកដៃលេខ1ទុតឡាចាំសុំមើលកន្លែងសាច់ដល់សាច់លេខ2ចាលេខ2ចាមកចាំចឹងគឺអ្នកតាភីបចង់ជួយគ្នាបាទគូណាស់មកគ្នាចឹងបាទកាប់ដូចខ្លាយថាសរុបតែចាំត្រង់នេះយកមានតែចាំត្រង់ចឹងបញ្ជាក់ជូនដល់ទស្សនិកជនមកជាការចាប់ប្រុសមកបាទគុំប្រគួតបាទវត្តមានកីឡាករមកសារត្រូវបាជាមានកីឡាករស៊ូស៊ូគីប្រេសគូទី1ជួយប្រលៀនគូទី2ជម្រុះប្រលៀនកាប់ដូចខ្លាត្រូវបាជាមានកីឡាករថាសរុបTV. And the first dog my tournament for today goes to final, Long San and Sosu Kim. Referee Mr. Ransarun and the next dog my tournament, Kham Kong Thalan, was Thasarun. Referee Mr. Kham Sajid. Good. Good to be. And so on, so on, so on, so on. Yeah.